Lum on kai korup nang chumrep su o lok lok srai nea neng kanya nang prama teng ok ni chia ti me trai. Rum phep chum nua. Kroi pa day men srai phep thang ngay ni huynh. Srap tai phet rie lok svan rư thi bàn bong ho sa mui khle tha. Cha tha tớ phet rie rup bó lok bàn bong hành arom sa bai rì rì bai bna nu. Ay lần dân tam đàn pur min lum ot teng ok ni. ជាជាថាប្រិមត្តពជាស្គាល់លោកស្វារិទ្ធីដែលជាអតីតអគ្គនាយកសាព័ត៌មានTVFB យ៉ាងណាមិញលោកស្វារិទ្ធីត្រូវបានសមត្ថកិច្ចចាប់ខ្លួនកាលពីយប់ថ្ងៃទី7ខែមេសាឆ្នាំ2020នៅក្នុងបុរីពិភពថ្មីខណ្ឌសែនសុខរាជធានីភ្នំពេញលោកត្រូវបានតុលាការចោទប្រកាន់នឹងឃុំខ្លួនពីបទញុះញង់ឲ្យមានចលាចលក្នុងសង្គមនិងឃុំខ្លួន បណ្ដោះអាសន្ននៅពន្ធនាគារព្រៃសរបន្ទាប់ពីបានបង្ហោះវីដេអូមួយដែលកាត់តធ្វើឲ្យប៉ះពាល់ដល់កិត្តិយសឋានៈដឹកនាំរាជរដ្ឋាភិបាលចៅក្រុមជំនុំជម្រះនៃសាលាដំបងរាជធានីភ្នំពេញនៅព្រឹកថ្ងៃទី5ខែតុលាឆ្នាំ2020នេះបានសម្រេចផ្ដន្ទាទោសលោកសវណ្ណរិទ្ធីអតីតអគ្គនាយកសាព័ត៌មានTVSB រយៈពេល15ខែប៉ុន្តែទោសនេះតុលាការឲ្យអនុវត្តតែ5ខែនិង23ថ្ងៃប៉ុណ្ណោះហើយទោសនៅសល់ប៉ុន្មានត្រូវព្យួរ បើកិត្តពីថ្ងៃចាប់ខ្លួននឹងឃុំក្នុងពន្ធនាគាររហូតមកដល់ពេលនេះមានរយៈពេល5ខែ23ថ្ងៃហើយដែលលោកស្វារិទ្ធីជាប់ឃុំហើយនៅថ្ងៃនេះត្រូវបានមានស្រីភាពឡើងវិញផងដែរក្រោយពីស្វាមីត្រូវបានដោះលែងនោះស្រាប់តែភរិយាលោកស្វារិទ្ធីបានបង្ហោះសារសប្បាយរីករាយជាខ្លាំងទាំងទឹកមុខញញឹមញញែមជាមួយនឹងកូនស្រីសំណប់ចិត្តទាំងពីរហើយនៅក្នុងនោះនាងក៏បានសរសេរសារថា អរគុណថ្នាក់ដឹកនាំដែលបានសន្តោសប្រណីនិងឲ្យខ្ញុំនិងកូនមានស្នាមញញឹមឡើងវិញនាងខ្ញុំគ្មានអ្វីក្រៅពីម្រាមដៃដប់អរព្រះគុណដល់ថ្នាក់ដឹកនាំទាំងអស់គ្រប់ជាន់ថ្នាក់ក្រោយពីឃើញសារនេះបានធ្វើឲ្យមហាជនជាច្រើនខមមិនលើកទឹកចិត្តក៏ដូចជាអបអរសាទរជាមួយនឹងភរិយាលោកស្វារិទ្ធីផងដែរដែលបានជួបជុំគ្រួសារវិញចានៅថ្ងៃនេះលោកស្វារិទ្ធីបានរួចផុតពីការឃុំខ្លួនហើយ ដែលពិតជាធ្វើឲ្យមហាជនមួយចំនួនក៏ដូចជាភរិយារបស់លោកសប្បាយចិត្តដែលទទួលបានដំណឹងនេះភរិយារបស់លោកក៏បានបង្ហាញអារម្មណ៍អរគុណទៅដល់ថ្នាក់ដឹកនាំដែលសន្តោសប្រណីក៏ដូចជាមន្ត្រីគ្រប់ជាន់ថ្នាក់ចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា